ទីតាំងដីលក់នេះទីតាំងដីលក់ក្បាលដីជាប់ផ្លូវ230ម៉ែត្រហើយផ្លូវនេះគឺផ្លូវផ្លូវចំទៅអាងជើងគ្រូសហ្នឹងហើយហើយផ្លូវនេះទៅកាន់ប្រាសាទប្រាសាទទេឆ្មាហើយនោះគឺផ្ទះគេផ្ទះគេក្បាលដីគឺ230ម៉ែត្រហើយផ្លូវនេះគឺផ្លូវក្នុងខ្លងរឹងគឺ30ម៉ែត្រជិះតែ1នាទី2នាទីដល់ហើយផ្លូវនេះហើយគម្រោងផ្លូវនេះគេប្រុងគេធ្វើផ្លូវបេតុងដែរទៅថ្ងៃខាងមុខព្រោះជាប់តំបន់ទេសចរដីនេះនៅចំចំណុចកណ្ដាលតំបន់ទេសចរហើយដីនេះមានក្រលគោហើយនឹងកញ្ចុះហើយនៅក្រោយមានស្រះធំមួយដែរខាងក្រោយជាមួយខ្ញុំនាំដើរទៅមើលស្រះធំនេះកញ្ចុះកញ្ចុះកញ្ចុះហើយនឹងក្រលគោគាត់ហើយស្រះនៅខាងក្រោយស្រះនេះស្រះទឹកស្រះទឹកធំណាទិញដីនេះអាចដាំដំណាំដាំអីបានមានស្រះទឹកអាចចិញ្ចឹមសត្វចិញ្ចឹមអីបានក្បាលចូលផ្លូវ230ម៉ែត្រប្លង់រឹងផ្លូវគម្រោងធ្វើផ្លូវកស៊ូហើយលក់តម្លៃធូរថ្លៃចង់ដឹងឆាតឬក៏ខលតាមលេខបានលំអិតអរគុណ។